្ញុំពិតជាសោកស្ដាយខ្លាំងណាស់ដែលព្រមលើកទោសឲ្យឯងគិតថាឯងកាយខ្លួននោះលោកធានលោកធាននិយាយបែបនេះខ្ញុំឈួតអស់ហើយខ្ញុំពិតជាអត់តាមតែព័ត៌មានរឿងបងប្រុសរបស់លោកណែបានហើយឯងបែបបកាយទេបើឯងធ្វើខាងលើប្រមាណតក់ជើងមកតែក៏ស្បាក់គាត់ដាក់ជើងសោះណាលោកធានខ្ញុំពិតជាអត់ដឹងណែខ្ញុំវាស្បាក់បាទសិនជាខ្ញុំពាក់ព័ន្ធនឹងរឿងបាក់ខ្លួនកូនប្រុសរបស់លោកសូមខ្ញុំលេងនឹងបើកត្រឹមតែបងអានេះសម្លេងនោះគេនិយាយថាមិនខ្លាបងតើបងបងខុសហើយលើគេតែលើវាមែនទេមកជឿលោកប៉ាព្រោះថាគេម្នាក់ហ្នឹងមិននឹងអាចកែខ្លួនឲ្យងាយងាយនោះទៅតែប៉ាជឿគេណាកូនគេបានលះបង់រឿងចាស់ខោអស់ហើយមិញគេបានបោះស្បែកប៉ាទៀតថារឿងនេះមិនមែនពាក់ព័ន្ធជាមួយពួកគេទេប៉ាឲ្យជឿខ្ញុំគិតច្រើនពេកហើយលោកអងជាម្ចាស់សូមកុំឲ្យកូនណាក់របស់ខ្ញុំកាត់អីសោះសូមចាំចាំបងអើយអ្នកម៉ាក់អ្នកម៉ាក់ស្ងប់ចិត្តសិនទៅបងអ្នកគាត់គាត់ជាអីអ្នកម៉ាក សម្បីតែមិនទីក៏អត់ដឹងដែរអូឆ្ងល់ដល់ហើយហេតុអីនៅសុខសុខក៏ស្រាប់តែបាត់ខ្លួនទៅអញ្ចឹងម៉ែគ្មានអ្នកគេចង់ឲ្យរឿងនេះកើតឡើងទេនាងម៉ែមិនចង់និយាយថាអញ្ចឹងទេក៏ប៉ុន្តែម៉ែវាឆ្ងល់ហើយកូនឯងក៏អញ្ចឹងដែរណាគួរតែទេទៅប្រាប់កូននេះឲ្យដឹងខ្លះហើយទៅតែម៉ែខ្ញុំគិតថាកំដរប្រាប់នេះអីខ្លាចប៉ះពាល់ដល់អារម្មណ៍នេះពេលលោតិចទៀតទៅយើងអាចឲ្យលោកដាក់ឃើញវិញបាទហើយយប់ហើយខ្ញុំអាចមើលថែខ្លួនឯងបានបាទ
ឡើងឆ្នាំសិនណាណែញ៉ាំឆ្នាំអត់ឆាប់ទេនេះឆ្នាំខ្ញុំខំសុំពីអ្នកគូមកផងបងនេះបងលឺថានីរៀបចំរវ៉ាន់ទៅភ្នំពេញវិញមែនទេចាបងមានធុរៈអីមែនអូគឺខ្ញុំមានធុរៈត្រូវបើនៅផ្ទះហ្នឹងណាត្រូវអីទៅជួបពីម៉ែនេះអត់ទេបងអង្គរតាមលុនគូសុំស្នាពីស្រីអាចទៅជិតពីស្រីអូនមិនអូនតើយើងគួរតែបកស្រាយបន្តទៅដោយសារតែរឿងនេះទើបធ្វើឲ្យលោកប្រត្រាប់ក្នុងព្រមព្រំជាបានរបស់គាត់ហើយក៏ដោយសារតែរឿងនេះទើបលោកដាក់គិតខ្លួនមិនបានបើនៅតែបាក់បែកនេះតទៅទៀតខ្លាចតែពិបាកខ្លាំងតែបើយើងបកស្រាយនេះផ្ដាច់ទៅលើជីវិតគេនេះ4ថ្ងៃណានៅតែគ្មានដំណឹងអីទៀតតើប៉ាលីគេធ្វើការយ៉ាងម៉េចបងជំរាបសួរអំផងអំសៃនេះគួយបានដំណឹងកូនណាអីមែនទេនៅទេអូនខ្ញុំមកនេះគឺខ្ញុំចង់បកស្រាយរឿងមួយចំនួនខ្ញុំគិតថាមហាជារឿងនេះដែលធ្វើឲ្យលោកណាក់គាត់រត់ខ្លួនបែបនេះនេះរឿងអីទៅហេតុអីក៏ធន់ធមមែនគឺរឿងខ្ញុំជាមួយនឹងនេះតាមពិតទៅខ្ញុំជាមួយនឹងនេះគ្មានអ្វីពាក់ព័ន្ធជាមួយនឹងនេះគឺត្រឹមតែជាបងប្អូនតែប៉ុណ្ណោះចង់បានចម្លើយថាស្មាំងពីមាត់ស្រីហាមបយោមិនឲ្យបកស្រាយប្រាប់អ្នកទាំងអស់គ្នាដោយសារតានីឃើញលោកណាក់មានតំណងជាមួយនឹងអ្នកនាងទេវីល្អប្រសើរហើយនេះគិតថាហើយជាលោកណាក់អាចកាត់ចិត្តបានតែពេលនេះកូនណាក់បាត់ខ្លួនហើយគេមិនបានទៅស្ដាប់ទៅបកស្រាយនោះទេប៉ុន្តែខ្ញុំគិតថារឿងនេះក៏ល្អដែរអូនបើសិនជាលោកណាក់គាត់ដឹងហើយគាត់អាចនឹងទៅព្យាបាលនៅក្រៅប្រទេសទៀតទៅថាបានអត់
ទៅហើយថាជាប់បំណុលបែរឡូហើយការតែសុបាយចិត្តកើតនេះអូចុះមានរឿងអីដល់សុបាយចិត្តអូមុខមកខ្លួនមួយតមូលហើយលោកចេះធ្វើអារម្មណ៍ធម្មតាចង់ប្រកើតចុះមានដឹងអត់ថាគេនៅណាខ្ញុំមិនដឹងបើខ្ញុំមិនជាអក្រិតជនផងហ្នឹងអូនេះខ្ញុំខ្លាចជាអក្រិតជនតាំងពីពេលណាមកណានេះកុំប្រាប់ថាលោកប្រៅមែនហើយគឺខ្ញុំនេះលោកចាប់ចម្រិតមកប្រាក់ខ្លួនឯងផងហ៎និយាយថាខ្ញុំគាត់ថាធ្វើតាអ្វីដែលគេបានបញ្ជាបើមិននាំគេទៅកន្លែងហ្នឹងទេក៏គាត់ជិះទៅកន្លែងផ្សេងដល់ខ្លួនឯងហើយមែនទេណាមួយទៀតខ្ញុំចង់ពិសោធន៍ចិត្តមនុស្សម្នាក់អ្នកណាគេខ្លាំងណាចាយាយខ្ញុំក៏និយាយដែរតែចាអ៊ំស្រីទៅណាមកតែយាយអូអ៊ំផលឯងទៅផ្សារនេះទៅរកទិញម្ហូបឆ្ងាញ់ឆ្ងាញ់ធ្វើទទួលយកថ្ងៃនេះវាអីចាយាយមានមកដំណឹងពីលោកណាអីអត់យាយអត់បានទទួលដំណឹងអីក៏ទៅសោះហើយនេះគ្មានទេស្ងាត់ឲ្យឆ្កឹងអស់ចៅមកចូលទៅក្នុងផ្ទះទៅឯណាកបោកមកមកយាយជួយរត់ជួយសិនទៅមិនបានចេះគេចមកពីខ្ញុំអញ្ចឹងឆាប់ចុះញ៉ាំខ្ញុំចង់ទៅសម្រាកអត់ទេឆាប់ប្រាប់ខ្ញុំភ្លាមថាខ្ញុំនេះវាខុសអីបានជាម្ដងធ្វើល្អជាមួយនឹងខ្ញុំម្ដងសោះអង្គើជាមួយខ្ញុំហេតុអីយើខ្លួនអីស្នៃនឹងខ្លួនឯងនេះខ្ញុំអត់ដឹងទេខ្ញុំពិតជាអត់ដឹងទេតែបើសិនជាខ្ញុំខុសគួរណាតែរត់ប្រាប់ខ្ញុំឲ្យបានដឹងឬមួយមកពីខ្ញុំកូនអ្នកក្រហើយធ្វើការក្រមកបគ្រួសារបងបានជានិយាយចេះតែចេះដាក់ខ្ញុំចឹងនេះនេះលោកនិយាយឆ្កួតស្អីនោះខ្ញុំរាប់អានមនុស្សណាមិនមែនសំដៅទៅលើទ្រព្យសម្បត្តិមានប្រាក់ឬក៏កិត្តិយសបានស័ក្តិស្អីនោះទេគឺខ្ញុំរាប់អានអាស្រ័យទៅលើចរិតទៀតចុះមិនបានគិតមកខ្ញុំឬមួយក៏អកប្បកិរិយារបស់ខ្ញុំវាខុសត្រង់ណាមែនទេគឺក្បត់ពាក្យសន្យាក្បត់សន្យាបានហើយលោកធំនិយាយថាទោះបីមានរឿងអីក៏ដោយក៏លោកប្រាប់ខ្ញុំមិនចេះដែរតែការប៉ះទៅវាគ្រាន់តែជាការកំហប៉ុណ្ណឹងនេះលោកមើលងាយខ្ញុំមិនដឹងអត់ហេតុនេះហើយតែខ្ញុំមិនចង់រាប់អានជាមួយនឹងលោកតទៅទៀតទេនេះឯងស្បាយចិត្តចឹងនេះក៏ស្បាយចិត្តដែរតែខ្ញុំឃើញលៀនស្មារតីខ្ញុំក៏ធូរខ្លះដែរហើយទៅទៅទូកានអ្នកខ្លះពេលអត់ស្មារតីទៅហ៊ានទៅទេសនាដែរអូយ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 អ
បាយ៉ាសុខសบายទេហើយនិយាយទៅតែប៉ុណ្្នឹងឯងនិយាយចឹងយកឃើញមិញនិយាយអូផលវិទ្យាសាស្ត្រអូនចង់និយាយបាយមកទៅមិញស្អីចាំរឹកដែលរឹងរូតើបានទៅណាអូនហើយច្បាំងទៅហើយថាជាប់បំណុលបែកដងចង់ប្រាប់អូននឹងថាបងបើស្រងខ្ញុំរាប់អស់មនុស្សហើយមិនដែលសម្ដៅទៅលើគាត់ស្រលបាត់មានប្រាក់ឬក៏កិត្តិយសបនស័ក្តិស្អីនោះឯងគឺខ្ញុំយកអានអាស្រ័យនៅលើចិត្តទៅពីចុះមិនបានគេមកខ្ញុំឬមួយក៏អកប្បកិរិយាបោកខ្ញុំវាខុសថងថងនេះគេសម្បត្តិពិសោធន៍ចឹងក្បត់សោះយ៉ាម៉ាមលោកធំនិយាយថាទោះបីមានរឿងអីក៏ដោយក៏លោកខ្ញុំមិនគេណាតែការប៉ុន្តែវាខុសតែការប៉ុណ្ណឹងនេះលោកមើលមកខ្ញុំឲ្យដឹងអត់ហេតុនេះហើយទៅខ្ញុំមិនចង់រងអានជាមួយនឹងលោកតទៅទៀតទេចង់បានចម្លើយថាស្មឹងពីមាត់ស្រីឆ្លៃបានតែថ្លៃកុំគុំប្រកបតែនឹងសេចក្ដីណាជាសួរពូមីក្មួយកសោនេះក្មួយបានដំណឹងពីកំណាអញមែននេះបាទគឺខ្ញុំមកនេះចង់មកសុំទោសពូមីងនិងអ្នកទាំងអស់គ្នាហេតុអីទៅបាទគឺខ្ញុំជាអ្នកនាំអ្នកពលៈខ្លួននៅទីសកាគឺគឺយ៉ាងម៉េចទៅវិញដែរណាកសោនិយាយបកស្រាយពូមីងស្ដាប់ឲ្យច្បាស់តិចមើលពូមីងទៅអត់យល់នេះបាទពូមីងគឺអ្នកកំពុងតែខ្ញុំនាំគេទៅលាក់ខ្លួននៅទេសកាបើមិនអញ្ចឹងទេគេនឹងមកពួនកន្លែងផ្សេងនេះគ្នាបើជួយធ្វើលាក់ល្បែងបិទពួន20ចាក់ទាំងអស់ហើយនេះត្រូវហើយនេះដឹងតែពូនឹងមីងបារម្ភអត់គួរតែឈប់លាក់ល្បែងអីអញ្ចឹងទៀតទៅហើយចុះពេលនេះកូនណាបានអ្នកណាគេមើលថែរឿងនេះពូមីងមិនបាច់រំព្រោះមានគ្រូពេទ្យប្រកែម្នាក់ចាំមើលថែគេចៃអាឯងញ៉ាំអីញ៉ាំទឹកទៅនិយាយទៅតែឯងមកធ្វើការនេះវាឃ្លានហើយយាយគឺញ៉ាំ